បងប្អូនគេ Morning គីរ៉េអាចចូលមកថ្មីថ្មីទៀតហើយចូលក្នុងស្តុកទៀតហើយបងប្អូនមានតម្រូវការចង់បានគេ Morning គីរ៉េគេ Carnival និងឡានដឹកទំនិញអាចមកមើលដល់ទីតាំងផ្ទាល់បាននៅព្រះហាណូយក្នុងក្រុងវត្តលងកងាន200ម៉ែត្រសុទ្ធតែជាភេទឡានស្អាតស្អាត option ពេញពេញតម្លៃពិសេសអត់ច្រេះអត់បុកអត់កាត់តអត់តោបាញ់ថ្នាំអាចមកមើលបានឡានថ្នាក់បន្ទូមកបើកមករៀបចំបោកពូកូលាជួសតាមតិចតួចតម្លៃត្រឹមតែ84ឡើងទេបងប្អូនគេមកនឹង full option បើកដំបូលអូតូកញ្ចក់ដោម៉ូតូសិនជាក់ហើយគឺក្នុងថ្មីហើយជា Carnival 015ឈ្មោះខ្ញុំផ្ទាល់តែម្ដងឡានស្អាតតម្លាក់ពីទូមកធ្វើលេខជិះធ្វើជើងសិនហើយ option ក៏ខ្ពស់ដែរខាងក្នុងលឿងឡានថ្មីអត់មានរៀបចំអត់ធ្វើអីទេឡាននេះស្អាតហើយតម្លៃ20ស្ដាយបងប្អូនហើយចូលមកផ្នែកខាងក្នុងមានរថយន្តដឹកទំនិញ2តោនកន្លះ08ទងដឹកតម្លៃ16មានរំលោះជាមួយធនាគារដែរបងប្អូនហើយខាងនេះកដាលនេះគឺ2តោនកន្លះ010បាទ06ទេទូស្ងួតតម្លៃ16កន្លះ06កន្លះហើយជាងគេនេះគឺ3តោនកន្លះ05ទូស្ងួត17បងប្អូនតម្លៃ17ហើយបងប្អូនដែលមានតម្រូវការចង់បានឡានដឹកអាចមកមើលនៅទីនេះបានយើងមើលមកក្រោយទៀតគឺមាន2តោនកន្លះប្រភេទម៉ាស៊ីនយៈ010ទូស្ងួតឡានកដាស់គុណពេលឡានស្អាតមែនតើកដាស់មកបានកន្លះទូស្ងួតទូស្តង់ដាមានគូតបែនក្រោយទៀត010ឡានស្អាតតម្លៃ16800ឯងបងប្អូនមានតម្រូវការអាចមើលបានហើយឡានដឹកភ្ញៀវអ្នកដល់អ្នកភ្ញៀវក៏អ្នកធ្វើដំណើរនេះអ្នកដំណើរប្រភេទ Hyundai County 25កៅអី09បងប្អូនតម្លៃ23ឯងបងប្អូនមានតម្រូវការអាចមកមើលដល់ទីតាំងបានឡានស្អាតស្អាតមែនទែនហើយមានគ្រប់ជម្រើសមានដល់ពីឡានដឹកពី1តោនឡានដល់3តោនកន្លះហើយដល់5តោននឹងមានព្រុសដល់បងប្អូនមាន Toyota ព្រុសទើបតែកាត់បាន option 4ពណ៌សទើបតែចេញមកទេហើយធ្វើចុងខែបានមកដល់បងប្អូនមានតម្រូវការចង់មកព្រុសក៏មានដែរអាចកំងកក់ទុកបានក៏បានដែរបងប្អូនតម្លៃគិតជូនបងប្អូនតែ18ជាងទេ012ពណ៌ស option 4ហើយពី morning នេះចាក់មានតម្លៃចាប់ពី84ឡើងបងប្អូន84 86ស្អាតអរគុណច្រើនបងប្អូនមានតម្រូវការចង់រំលោះឡានចង់បានឡានអាចតាក់ទងបានតាមលេខ Telegram 088 54 45 096 88 9 3 099 73 21 73អរគុណជម្រាបលា។